ជំរាបសួរអ៊ំពូមីងពុកម៉ែបងប្អូនថ្ងៃនេះជាងរបស់យើងនេះគឺគាត់ធ្វើការត្រាសេដើម្បីថ្ងៃច័ន្ទយើងធ្វើការខួងគ្រឹះនិងបុកគ្រឹះអានេះគឺសកម្មភាពខាងបងបងមេជាងគឺជាងធានិងជាងជ្រុយហើយអានេះខ្ញុំចែកជូនពុកម៉ែបងប្អូននេះយើងមានឯកសារយើងមួយសេតប្លង់រឹងក៏មានមួយសេតច្បាប់សាងសង់អីយើងមានមួយសេតពុកម៉ែបងប្អូននេះនេះច្បាប់សាងសង់ក៏យើងមានប្លង់រឹងក៏យើងមាននេះពុកម៉ែបងប្អូននេះមានមួយសេតនេះនេះឯកសារ អានេះយើងនេះឯកសារប្លង់យើងណាយើងអត់បានយកអាស៊ីនមកវាយើងខ្លាច់បាត់នេះប្លង់នេះប្លង់ពុកម៉ែបងប្អូននេះប្លង់ស៊ីនក៏យើងមានដែរឈ្មោះរបស់ខ្ញុំផ្ទាល់ពុកម៉ែបងប្អូនដែលចង់បានផ្ទះដែរមានប្រវែងវែងទៅតឹងពី4ម៉ែត្រពីទឹកជម្រៅ14ម៉ែត្រជាមួយនឹងការសល់ខាងមុខសល់ខាងមុខនេះគឺយើងសល់ប្រហែលចូល7 8ម៉ែត្រពុកម៉ែបងប្អូនហើយក្រោយផ្ទះយើងសល់ជិត2ម៉ែត្រ1ម៉ែត្រ8ពុកម៉ែបងប្អូន ហើយបើសិនជាអតិថិជនពុកម៉ែបងប្អូនដែលចង់បានផ្ទះដែលប្រណិតចង់បានផ្ទះដែលប្រណិតដែលមានផ្ទះវែងហើយអានេះយើងធ្វើការប្រហាប់ទឹកហើយសាច់ហ្នឹងហើយយប់មិញនេះភ្លៀងគឺខ្លាំងគឺដីយើងគឺហាប់ណែនតែម្ដងហើយធ្វើឲ្យយើងចូលឡានចូលម៉ូតូឲ្យបានមួយសេតពុកម៉ែបងប្អូនដែលចង់បានផ្ទះដែលប្រណិតដែលមានភាពលេចធ្លោដែលកលិបមក OK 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 អឺនេះភ្ញៀវគាត់មកមើលផ្ទះពុកម៉ែបងប្អូននេះ ភ្ញៀវភ្ញៀវគាត់មកមើលផ្ទះនេះភ្ញៀវគាត់មកមើលផ្ទះណាពុកម៉ែបងប្អូនគាត់មើលផ្ទះអ្នកខ្លះគាត់ជឿយើងទេអញ្ចឹងគាត់ចង់បានផ្ទះយើងបុកគ្រឹះបុកអីអញ្ចឹងណាហើយឥឡូវនេះយើងធ្វើសកម្មភាពក្នុងការត្រាសេដើម្បីបុកគ្រឹះថ្ងៃច័ន្ទហើយប្លង់យើងមានមួយសេតតាំងឯកសារច្បាប់សាងសង់ក៏មានប្លង់ក៏មានរត់ទឹករត់ភ្លើងក៏មានតែសិនចាំតាក់តងហ្នឹងហើយហ្នឹងហើយអានេះភ្ញៀវគាត់គាត់មកមើលពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ដែលចង់បានផ្ទះដែលប្រណិត មានទទឹង4ម៉ែត្រពីទឹកជាមួយនឹងជម្រៅផ្ទះគឺប្រហែលប្រហែល4ដល់10ម៉ែត្រហើយសល់ក្រោយផ្ទះជិត2ម៉ែត្រសល់មុខផ្ទះជិត10ម៉ែត្រ7 8ម៉ែត្រមុខផ្ទះហើយសល់វែងហើយទីតាំងគឺជាទីតាំងដែលល្អតែម្ដងពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍គឺអាចមកមើលបាន។